ស្វាគមន៍មកកាន់កម្មវិធីរុជិតជាឱសថណាត់ហោរាជាប្រភេទរុជិតស្នៅមានដើមកំពស់ពី 1 រៀងស្ទប់ត្រង់គល់ត្រង់របស់វាដោះអបលមងដើមចំពោះការរបស់វាជាប្រភេទការជាខ្នងជាចំពោះការរបស់វាជាប្រភេទការជាខ្ពស់ការឈ្មោលនៅផ្នែកខាងលើការនេះតម្រៀបជាផ្នែកខាងក្រោម ដោះចេញពីប្រកបរកីបដោះចេញពីប្រកបអារម្មណ៍រកីបដោះចេញជាប្រកីបស្លឹកតោះផ្លែអរបស់ចេញហើយផ្លែផ្លែរីឯផ្លែរបស់វាមានរាងមូលត្រវែងរីឯផ្លែរបស់វាមានរាងមូលត្រវែង ពេលទុំមានពណ៌ក្រហមកន្លែងដាំដុះវារុក្ខជាតិប្រភេទនេះកន្លែងដាំដុះរុក្ខជាតិប្រភេទនេះគឺជួយចិត្តដល់នៅក្នុងលោកក្រោមដើមឈើធំធំនិងនៅតំបន់ដីសើមផ្នែកប្រើប្រាស់របស់វាគេប្រើស្លឹកឬគល់ប្រមូលផលបានគ្រប់ដៅស្លឹកប្រើប្រាស់បានស្រស់ស្រស់គល់វា ត្រូវបានគេចំអិនគល់វាត្រូវបានគេចំអិនជាមុខស្កប់ចឹងចំណែកផ្នែកប្រាប់រីឯផ្នែកប្រាប់របស់វាគេប្រើស្លឹកនិងគល់ប្រមូលផលបានគ្រប់រដូវស្លឹកប្រើប្រាស់ ស្រស់ស្រស់គល់ជាគល់របស់វាត្រូវបានគេចំអិនជាមុនដើម្បីបំបត្តិជាតិរួមរមាស់រួចហាលស្ងួតដើមគល់នឹងធាងទៅខ້ອຍទីមិញហើយរមាស់ជាស្លឹកដើមគល់នឹងធាងវារមាស់ជាស្លឹក ចំណែកឯការព្យាបាលគេទឹករបស់វាទឹកចំណែកឯការព្យាបាលទឹកចេញពីគល់ក្តាតហោរាទឹកចេញពីគល់ក្តាតហោរានិងស្លឹកស្រស់ស្រស់សម្រាប់គេអាចព្យាបាលសម្រាប់ជំងឺដូចជារមាស់ពងបែកបូកស្នាមពោះស្នាមពោះស្នាមពោះខាំ កសម្រាប់បំពោះពីលើឬដាំផឹកក្នុងកម្រិត 10 ទៅ 20 ក្រាម ក្នុងមួយថ្ងៃដើម្បីព្យាបាលជំងឺដូចជាជំងឺឈឺពោះក្អួតរលាក សួតគ្រុនចាញ់ដោះដោះផឹកព្យាបាលរូបគេអាចយកមកដោះផឹកសម្រាប់ព្យាបាលជំងឺរូបចំណាំសូមបញ្ជាក់រូបជាតិនេះមានជាតិមិនសូមបញ្ជាក់រូបជាតិនេះមានជាតិធ្វើឲ្យរមាស់ប្រើប្រាស់ត្រូវប្រុងប្រយ័ត្នអូខេ